បាទហ្នឹងហើយបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំអឺបានមើលឃើញនៅចំណេះដឹងថ្មីមួយចំណេះដឹងថ្មីមួយហ្នឹងគឺបានន័យថាអឺសម្រាប់បងប្អូនយើងដែលជា creator ថ្មីថ្មីហ្នឹងគឺយើងគួរតែចងចាំឬក៏គួរតែមើលនៅវីដេអូនេះឲ្យចប់ហើយថាតើចំណេះដឹងហ្នឹងគឺអ្វីបាទចំណុចដែលខាងក្រុមហ៊ុន Facebook ដែលគេហាមយើងហ្នឹងគឺជា5យ៉ាងបាទហ្នឹងហើយ5យ៉ាងហ្នឹងគឺមានដូចជាទី1រូបគេហៅថារូបកូនក្មេងគេហៅថាអាក្រាតកាយបាទអាក្រាតកាយហ្នឹងគឺអឺវាមានការខុសគោលការណ៍របស់ក្រុមហ៊ុនដែរបាទហ្នឹងហើយអាក្រាតកាយដូចជាអាក្រាតកាយយ៉ាងណាគឺពេលដែលយើងទៅងូតទឹកងូតអីឲ្យកូនក្មេងហ្នឹងគឺបានន័យថាអាក្រាតកាយគឺបានន័យថាបើអញ្ចឹងគឺបានន័យថាវាខុសក្នុងគោលការណ៍របស់ Facebook ដែរណាបាទហ្នឹងហើយហើយក៏ថ្ងៃទី2ហ្នឹងគឺមនុស្សធំបាទមនុស្សធំហ្នឹងគឺអាក្រាតកាយដូចគ្នាបានន័យថាឧទាហរណ៍ថាដូចជាគាត់ហ្នឹងស្លៀកពាក់គេហៅថាខើចលើខើចក្រោមលិចលើលិចក្រោមឬក៏លក្ខណៈថានិយាយចំហៅថាអាក្រាតបាទហ្នឹងហើយគឺបានន័យថាខុសគោលការណ៍នៅក្នុង Facebook ដែរបាទហ្នឹងហើយហើយក៏ទី3ហ្នឹងគឺជារូបភាពដូចគ្នាបាទជារូបភាពហ្នឹងមានន័យថាជារូបភាពដូចជារូបភាពសាច់សាច់អាហ្នឹងតាមពិតទៅវាមិនគួរណាដែលខុសគោលការណ៍របស់គេទេក៏ប៉ុន្តែលក្ខណៈថាសាច់ហ្នឹងវាមានពណ៌ដូចជាឈាមបាទសាច់មានពណ៌ដូចឈាមឬក៏ឈាមបាទហ្នឹងហើយទាំងពីរហ្នឹងបានន័យថាទាំងសាច់ដែលមានពណ៌ដូចឈាមហើយនឹងឈាមហ្នឹងគឺយើងកុំធ្វើការផុសចូលនៅក្នុង Facebook របស់យើងណាព្រោះថាបើសិនជាបងប្អូនយើងដែលជាអ្នកថ្មីហ្នឹងគឺគាត់អត់ទាន់ដឹងទេបាទហ្នឹងហើយបាទអានេះគឺលក្ខណៈថាទី3បាទបាទទី4ហ្នឹងគឺជារូបភាពដូចគ្នាគឺរូបភាពហ្នឹងគឺយើងគិតថាវាមិនអីទេរូបភាពហ្នឹងក៏បានន័យថាជារូបភាពរុក្ខជាតិឬរូបភាពដើមឈើបាទដើមឈើហ្នឹងគឺដើមឈើអីគេដើមឈើហ្នឹងគឺបានន័យថាជាដើមឧទាហរណ៍ថាជាដើមកញ្ឆាដើមកញ្ឆាដើមគេហៅដើមថ្នាំញៀនអញ្ចឹងណាបាទអាហ្នឹងគឺខាងក្រុមហ៊ុន Facebook ហ្នឹងគឺអត់នេះទេបានន័យថាខុសគោលការណ៍របស់ក្រុមហ៊ុន Facebook ហើយបាទហ្នឹងហើយបើអញ្ចឹងបងប្អូនទាំងអស់គ្នាយើងកុំទៅផុសនៅគេហៅថាដូចជាកញ្ឆាអីនៅក្នុង Facebook របស់យើងបាទចំណុចទី5ហ្នឹងគឺមានដូចជាគេហៅថាអ្នកជំងឺឧទាហរណ៍ថាយើងជូនពរគាត់ឬក៏គាត់ចិត្តទៅចិត្តអីចឹងបានន័យថាខាងវាមិនបញ្ហាទេក៏ប៉ុន្តែលក្ខណៈថាខាង Facebook ហ្នឹងគឺគេអត់គេហៅថាអត់ឲ្យផុសអីចឹងបាទហ្នឹងហើយលក្ខណៈបែបហ្នឹងឯងបាទបើអញ្ចឹង5ចំណុចនេះបងប្អូនដែលជាអ្នកថ្មីថ្មីដែលគាត់ទើបតែនឹងធ្វើហ្នឹងគឺបងប្អូនត្រូវតែប្រយ័ត្នមែនទែនទាំង5ចំណុចបាទហ្នឹងហើយ។